ើការតបជួបកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាងនេះចាបានន័យថាការដែលយើងខិតខំប្រឹងប្រែងផ្សារភ្ជាប់ចរចាទីផ្សារទំនិញនេះចាហើយក៏បង្កើតឲ្យមានសកម្មភាពពាណិជ្ជកម្មឲ្យកើតតែឲ្យនឹងសង្គមដែលរស់រវើកមួយចាទិសដៅរបស់យើងគឺមានខ្ញុំសំលឹកក្នុងន័យសាមញ្ញថាទាំងយើងទាំងគេទេជាប្រជាពលរដ្ឋបើសិនជាកន្លែងមួយមានឱកាសនៃការងារចាដែលអាចយើងប្រកបរបរទទួលទានបានទៅទីនោះមានផ្លូវមានទឹកមានភ្លើងមានសាលារៀនមានមន្ទីរពេទ្យមានផ្សារសួរថាទាំងយើងទាំងគេអាចទៅរស់នៅបានទេប៉ុតណាចាយើងអាចទៅរស់នៅបានអញ្ចឹងហើយវាទាមទារឲ្យរដ្ឋធ្វើការវិនិយោគសាធារណៈចូលទៅក្នុងនោះហើយដែលមានការចូលរួមពីវិស័យឯកជនក្នុងការវិនិយោគចូលទៅក្នុងនោះគ្នាហើយយើងក៏មាននៅដៃគូអភិវឌ្ឍផ្សេងៗទៀតដែលក្នុងគម្រោងកិច្ចសហប្រតិបត្តិការតំបន់រៃកោន DTA របស់យើងនេះគឺមានចាស់រហូតដល់វាជាបើខ្ញុំមិនខុសទេដល់12នោះចាមានទាំង World Bank មានទាំង ADB មានទាំង USAID មានជាច្រើនទៀតសិតតែជាដៃគូសន្តិភាពផងជាដៃគូអភិវឌ្ឍផ្សេងផ្សេងផងអន្តរជាតិដែលលោកចូលរួមជួយចាក្នុងការសិក្សាជំរុញអនុវត្តក្នុងគម្រោងហើយត្រឡប់មកអ្វីដែលខ្ញុំបានលើកឡើងមុននេះថាសួរថាបើយើងមិនអភិវឌ្ឍទេនៅកន្លែងមួយដែលដាច់ស្រយាលតើយើងទុកឲ្យវានៅដាច់ស្រយាលឬយ៉ាងម៉េចហើយបើសិនជាយើងទុកឲ្យវានៅដាច់ស្រយាលចាហើយយើងមិនបង្កនៅការវិនិយោគឲ្យមានភាពរស់រវើកនៅកន្លែងនឹងឡើងមកទេគ្មានប្រជាពលរដ្ឋណាលោកចង់ទៅរស់នៅទេចាពីព្រោះបើសិនជាយើងទៅនៅដាច់ស្រយាលទៅយើងចុះបើយើងឈឺស្កាត់ចាទៅរកអ្នកណាជួយចាទៅកន្លែងដែលអត់មានទឹកមានភ្លើងទៅដល់ផងតើទៅរស់នៅមិនងាយស្រួលទេចាមិនងាយស្រួលទេចាដូច្នេះហើយសួរថាបើយើងមិនអភិវឌ្ឍប្រជាពលរដ្ឋលោកពិបាកនឹងការទៅរស់នៅដូច្នេះហើយវាទាមទារឲ្យយើងត្រូវតែអភិវឌ្ឍចាយើងអភិវឌ្ឍដល់ពេលដែលយើងអភិវឌ្ឍទៅចាប្រជាពលរដ្ឋលោកទៅរស់នៅហើយការកកើតឡើងនៅប្រជាពលរដ្ឋក៏ដូចគ្នានឹងសកម្មភាពពាណិជ្ជកម្មដែរហើយនឹងការប្រកបអាជីវកម្មរបស់លោកកាន់តែរីកចម្រើនល្អប្រជាពលរដ្ឋកាន់តែច្រើននោះហើយគឺជារបងដ៏រឹងមាំរបស់ប្រជាពលរដ្ឋយើងក្នុងការការពារព្រំដែនរបស់យើងនេះឯងចា